មួយរយៈហ្នឹងដឹងមុនពូនគិតអីទេឲ្យឯងលេងតែ lane XP រហូតអត់ដែលសូវឲ្យលេង gold lane សោះដល់អញ្ចឹងធុញមែនតែលេង lane តែតែឥឡូវយកនាគរិចមកប៉ះ Bro យីននេះដឹងមិនមកទេវាយគ្នាបញ្ចេញបាច់គុណរៀងខ្លួនមើលទៅដូចសាហាវដល់កគ្រាន់តែបើកវគ្គដំបូងវាយគ្នាប៉ុណ្ណឹងបានល្មមតែ late game ទេនឹងវាយគ្នាប៉ុណ្ណាមើលទៅគឺថាវាយមិនឈ្នះយីនទេក៏ដកថយសិនអាយ៉ា recall ឌឺទៀតចាំមើល sell Bro យីននឹងមួយឌឺចុះឌឺឡើងអត់សុខចិត្តរត់មកវាយគេបន្តទៀតគេអាងគេមាន skill រត់ A few moments later. តពីវាយគ្នាអស់ពីលានម៉ោងហើយឥឡូវក៏វាយគ្នាបន្តទៀតគឺថាប្រូយិនហ្នឹងអត់រៀងទេគាត់ដែរស្គាល់រសជាតិនេះរីចឹងខ្ជិលចាំយូរឲ្យគាត់ស្គាល់រសជាតិតែម្ដងទៅឌឺដាក់វិញគិតទៅប្រូយិននេះឆ្លាតមែនតែដាក់តាក់នេះទៀតអង្គគេមានគ្នាចាប់វាយទៅស៊ីនាគឡើងពីរនាក់ហើយយើងមានប្រហែលបញ្ចេញឲ្យអស់ទៅកុំឲ្យតែងាប់បានហើយថ្ងៃដល់អីប្រូយិននោះដេញតាមរហូតដល់អត់មានឈប់សោះធ្វើមិនមកចាប់យើងវាយខ្លាញ់តបានមែនចាប់យើងដាក់ចូលទ្រុងវាយយកវាយយកប្រហើយមានអីខ្លាចជាមកអង្គរបស់គេប្រហើយ បើកន្លែងនេះវិញនឹងដើរតួជាអ្នកក្លាហានជាងាកក្រហមទៅដេញឆាវក្បាលគេអ្នកនៅក្រោមនៅគ្នាភ័យស្លន់ប៉ុណ្ណាទេជាពិសេសនៅសល់ឈាមតិចតិចហ្នឹងមកមិនគេចាប់យើងចូលត្រង់ឥឡូវយើងចាប់គេចូលឆ្នាំងម្ដងរត់ទៅណាក៏រត់មិនរួចដែរធម្មតាទេយើងអ្នកខ្លាំងអត់ដែលចូលចិត្តវាយមួយស្មើទេម្ដងសើមួយវាយ5 2វាយ5អីវាយគ្រាន់តែឃើញងាកក្រហមនេះក៏ដឹងថាសាហាវដែរចាំកើទៀតចាប់ពួកនឹងចូលឆ្នាំងអស់ហ្មងទៅចាប់គេចូលឆ្នាំងគេចាប់យើងចូលត្រង់វិញឌីងងាប់របស់គេប្រូយីនោះប្រហែលចាប់ច្រឡំមនុស្សចាប់ចំលៀកវាយគេហើយចង់រត់ធ្វើមើលរត់រួចចឹងមានអីរត់រួចមែនហ្នឹងចេញពីក្នុងត្រង់វិញបានចែនោះជួយបណ្ដោយវាយផ្អើពេញនឹងនឹកឃើញដល់កន្លែងនេះគូចិត្តមកដឹងថាមុនទុនគិតអីខំហោះទៅវាយចែហ្នឹងហើយវាអត់បានទៀតគេថាវាយចែហ្នឹងឲ្យដាច់ហើយហ្នឹងមានណាអត់ដាច់ទៀតខឹងចិត្តដល់កចង់ចាប់ចែហ្នឹងយកបោកលេងមក